ប្លែកអស្ចារ្យណាស់នៅកម្ពុជាយើងនឹងមានថ្មដល់ចែងជារូបរាងប្លែកៗដូចជាផូស៊ីលសัตว์បងប្អូនជាទីគោរពរាប់អានយើងមើលមួយផ្លែតយើងគិតថាជាសត្វដែលមានករណីកំពុងតែរស់តែមិនមែនទេគឺជាដុំថ្មដែលរូបរាងប្រៀបបានដូចជាសត្វអណ្ដើកសត្វដាយណូស័រសត្វពង្រូលនិងសត្វផ្សេងៗទៀតដែលនៅលើដុំថ្មហើយមានក្រឡានៅខាងលើប្រៀបបានដូចជានឹង ស្រការរបស់វាពាក់ព័ន្ធជាមួយនឹងបញ្ហាផូស៊ីលទាំងនេះគឺបានបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលយើងគិតថាគឺជាផូស៊ីលប៉ុន្តែគឺជាដុំថ្មដែលនៅបន្តបន្តលើគ្នាជាពិសេសរូបរាងដូចជាសត្វបេដាក់តែម្ដងពាក់ព័ន្ធជាមួយនឹងរូបរាងដូចជាសត្វនេះដែលបង្កឲ្យមានករណីផ្ទះផ្អើលយ៉ាងខ្លាំងដែលមួយរយៈចុងក្រោយនេះ បន្ទាប់ពីមានការបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមចំពោះរូបរាងដ៏ស្រស់ស្អាតនៃដុំថ្មទាំងអស់ដែលពោពេញទៅដោយអត្ថន័យនិងយើងគិតថាវាគឺជាផូស៊ីលរូបភាពប្រមាណសន្លឹកដែលបានបង្ហាញដោយអាយ៉ាដំសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថាននៅក្នុងថ្ងៃទី29ខែកក្កដាឆ្នាំ2026បង្ហាញអំពីទិដ្ឋភាពដ៏អស្ចារ្យប្លែកមួយកន្លែង ហើយបីដូចជាគំនូរជីពចលដែលមានថ្មដោះចេញពីថ្មដូចជារូបសត្វចម្លែកចម្លែកនិងមើលទៅហាក់បីដូចជាផូស៊ីលសត្វអណ្ដើកសត្វពង្រូលសត្វក្រពើនិងសត្វដាយណូស័រជាដើមអមដោយទេសភាពធម្មជាតិខៀវស្រងាត់ស្រស់បំព្រងគួរឲ្យចង់គយគន់និងគួរឲ្យស្រឡាញ់រដ្ឋមន្ត្រីគាត់មិនមានការរៀបរាប់អ្វីច្រើនទេគ្រាន់តែសរសេរថា ភ្នំតបជាងឧសៀនជាតិជួរភ្នំក្របាញ់បើតាមភ្នំពេញប៉ោះគឺភ្នំតបជាងស្ថិតនៅភាគនិរតីនៃតំបន់ជួរភ្នំក្របាញ់ដែលធ្លាប់រងនៅការបំផ្លាញព្រៃឈើពីសំណាក់អ្នកភូមិពេលនេះគឺបានក្លាយទៅជាតំបន់ទេសចរធម្មជាតិតាក់ទាញសម្រាប់អ្នកបោះជំរំលេងទឹកធ្លាក់ដើរព្រៃ ស្ទូត្រីឬក៏ចាប់ឆ្លើងនឹងមើលសត្វផ្សេងៗទៀតជាដើមយើងមើលទៅនៅលើភ្នំតបជាងនៅពេលព្រឹកព្រលឹមគឺចាប់ផ្ដើមឡើងពីម៉ោង 5:30 ព្រឹកយើងនឹងអាចគយគន់បាននៅពពកពណ៌សគឺកំពុងតែគ្របដណ្ដប់នៅលើភ្នំនិងចំដំណាំយ៉ាងស្រស់ស្អាត ហើយមិនត្រឹមតែប៉ុណ្ណោះបើយើងឡើងទៅដល់លើយើងនឹងបានឃើញនៅទឹកទៅភាពពពកជាច្រើនដេដាបណ្ដាក់គ្នាតាមជ្រលងភ្នំយ៉ាងស្រស់ស្អាតថែមទៀតផងនេះបើយើងទៅតាមការបញ្ជាក់តើបងប្អូនគិតទេថានេះអាចជាផូស៊ីលប៉ុន្តែយ៉ាងណាក៏ដោយនេះគ្រាន់តែជាការប៉ាន់ស្មានតែប៉ុណ្ណោះរឿងរ៉ាវទាំងអស់ដល់តែមានការសិក្សា ស៊ីជម្រៅទើបអាចធ្វើការបង្ហាញបានដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like